សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអរគ្នាខ្ញុំបាទសែងពិសិដ្ឋធីមេឌាមានទទួលរៀបចំទូសម្ដែងគ្រប់វ័យមានទទួលរៀបចំការនិពន្ធនិងដឹកនាំសម្ដែងពុកម៉ែបងប្អូនអរគ្នាត្រូវការ BL KOL model ស្រីស្អាតស្អាតជាច្រើនដើម្បីចូលរួមកម្មវិធីផ្សេងៗឬក៏ប្រមូលផលិតផលតាម TikTok តាម Page ពុកម៉ែបងប្អូនអរគ្នាអាចតាក់ទងមកកាន់រូបខ្ញុំបាទបានសូមអរគុណសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបជាមួយនឹងវីដេអូថ្មីរបស់ខ្ញុំទៀតហើយបាទដែលខ្ញុំបាទរៀបចំតារាសម្ដែងស្អីស្អាតមកថតប្រម៉ូទផលិតផលទៀតហើយបាទបងប្អូនកុំឆ្ងល់ថាអីមកក៏ផលិតផលដដែលដដែលម៉េះបាទគឺការយើងត្រូវការប្រម៉ូទនេះគឺច្រើនមែនតែនហើយនេះគឺជាសកម្មភាពក្រៅឆាកខ្លះៗដែលខ្ញុំបាទបានប្រមាញ់រូបភាពនោះគឺជាវីដេអូដើម្បីយកមកកាត់ផុសទុកជាអនុស្សាវរីយ៍ជូនពុកម៉ែបងប្អូនបានទស្សនាមើលទាំងអស់គ្នាផងដែរបាទនេះគឺជា ក្រៅឆាកដែលគាត់បាននិយាយរៀបរាប់អំពីអឺផលិតផល ពីបញ្ហាគាត់បែរមិនទាន់ប្រើផលិតផលហើយគេគាត់ប្រើហើយបងប្អូនអរគ្នាបាទហើយនេះគឺជាក្រៅឆាកទៀតដែរបងប្អូនអាចទស្សនាបានទាំងអស់គ្នាណាហើយសម្រាប់ជូនទៅដល់ពុកម៉ែបងប្អូនអរគ្នាបើសិនជាបងបងម្ចាស់ផលិតកម្មម្ចាស់ក្រុមហ៊ុនម្ចាស់ brand ទាំងអស់មានតម្រូវការចាំបាច់ចង់បានតារាសម្ដែងតារា model KOL ឬក៏អ្នក promote ផលិតផលទាំងអស់ទាំងប្រុសទាំងស្រី បងបងអាចតាក់ទងមកកាន់លោកខ្ញុំបាទហើយសំខាន់មួយទៀតបើសិនជាបងបងមានតម្រូវការចាំបាច់ចង់បានសាច់រឿងភាគខ្លីវែងថតជារឿងខ្លីៗតាក់ទង promote នៅផលិតផលឬក៏ចូលរួមកម្មវិធីផ្សេងៗបងបងអាចតាក់ទងមកកាន់លោកខ្ញុំបាទបានលោកខ្ញុំបាទមានរៀបចំជូនពុកម៉ែបងប្អូនទាំងអស់តែម្ដងឥឡូវនេះយើងមកមើលក្រៅឆាកវិញទៀតអូគេថាគាត់បាទគាត់ happy សប្បាយសប្បាយពេលដែលគាត់បានបន្តពីផលិតផល Marine Collagen បាទផលិតផល Marine Collagen នេះគឺយើងធ្វើចេញពីសកាត្រីសមុទ្រទឹកជ្រៅរសជាតិគឺមិនផ្អែមទេ បាទរសជាតិទឹកឃ្មុំហើយមិនធំក្លិនឆ្អាបទេ បាទហើយវាគ្មានជាតិរសាទុកហើយគឺគុណភាពវាគឺស្តង់ដារបងប្អូនឃើញផ្អប់ឃើញកែវនៃការផលិតឯងបងប្អូនអរគ្នាបងប្អូនបានសាកគឺធានាជាប់ចិត្តហ្មងបាទដូចគាត់នេះគាត់សាកមួយលភាឆ្ងាញ់សាកពី3លភាទៀតបាទអេគាត់ថាបងឥឡូវខ្ញុំចង់សាកយក2 3ឈុតទៅសាកនេះបាទរុក្ខជាតិឬក៏បានផលបានអីគាត់យកមកធ្វើជាតំណាងតែម្ដងហើយផលិតផលនេះបងប្អូនទាំងអស់គ្នាគឺយើងពិសាបានទាំងប្រុសទាំងស្រីបាទគ្រប់វ័យតែម្ដងទាំងប្រុសទាំងស្រីបាទហើយវាជួយទៅឲ្យស្បែកមុខរបស់យើងមានសំណើមបាទកញ្ចក់ឲ្យផងទៅសរសៃសក់អីចឹងទៅបាទឲ្យយើងគេងលក់ស្រួលអីចឹងទៅបាទចឹងមានថាផលិតផលនេះគឺជួយច្រើនបងប្អូនជួយច្រើនមែនតើហើយវីដេអូដូចជាវាច្រើនទេមានតែប៉ុណ្្នឹងអរគុណពុកម៉ែបងប្អូនអរគ្នាជម្រាបលា។